Kinh Gú bán mà chân ổng có chế bệnh kia xa ổng lê xâm rạp Windows nâng MacBook 2. Nhưng khi nhóm xâm phố xa có một căn Campbell Update. Huawei P9 Huawei P9 Plus สักการะថ្មីនៃកម្ពុជាកាមេរ៉ា Smartphone ដោយដែលខ្ញុំធ្លាប់រំលឹកប្រាប់ប្រិយមិត្តជារឿយៗអញ្ចឹងថាចាំឧបករណ៍ជេប្រេកជាភាសាអង់គ្លេសចេញសិនសំណុកនេះជេប្រេកiPhone របស់អ្នកហើយឥឡូវនេះផែនគូក៏បានបញ្ចេញឧបករណ៍ជេប្រេកជាភាសាអង់គ្លេសហើយដែលអាចឲ្យយើងធ្វើការជេប្រេកនៅលើកុំព្យូទ័រដែលដើរដោយ Windows ក៏បាននិងMacBook ក៏បានប៉ុន្តែអ្វីដែលគួរឲ្យសោកស្ដាយនោះត្រង់ថាវានៅតែជាការជេប្រេកមិនពេញលេញនៅឡើយហើយវានៅតែជាសមីជេប្រេកអញ្ចឹងការប្រើប្រាស់សាយឌៀននៅតែមានបញ្ហានៅឡើយ ហើយទន្ទឹមនឹងការបញ្ចេញឧបករណ៍ជេប្រេកជាភាសាអង់គ្លេសនេះក្រុមការងារCambodia Report ក៏បានបង្ហាញជូននៅទ្វីកចំនួន120ថ្មីក៏ដូចជាសោះថ្មីៗសម្រាប់លេងនៅឧបករណ៍ iOS ដែរអញ្ចឹងក្រោយពេលអ្នកទស្សនាវីដេអូនេះចប់អ្នកអាចចូលទៅកាន់លីងដែលខ្ញុំបានដាក់នៅខាងក្រោមវីដេអូនេះដើម្បីសាកល្បងប្រើប្រាស់នៅទ្វីកថ្មីៗទាំងនោះហើយបន្ទាប់ពីព័ត៌មានដែលតកតងទៅនឹងឧបករណ៍ iOS ដែលជេប្រេករួចហើយព័ត៌មានអាប់ដេតបន្ទាប់គឺតកតងទៅនឹងកម្មវិធីថតរូបសម្រាប់ឧបករណ៍ iOS ដែលមិនទាន់ជេប្រេកវិញម្ដងកម្មវិធីកាមេរ៉ានេះអាចផ្ដិតយករូបភាពបានស្រស់ស្អាតជាងកាមេរ៉ាដើមរបស់ iPhone ទៅទៀតហើយវាមានឈ្មោះថា Microsoft Peak ហើយបច្ចុប្បន្ននេះវាអាចប្រើប្រាស់បានតែនៅលើឧបករណ៍ iOS ប៉ុណ្ណោះសម្រាប់អ្នកប្រើប្រាស់ស្មាតហ្វូន Android វិញគឺមិនទាន់អាចប្រើបាននៅឡើយនោះទេកម្មវិធីកាមេរ៉ានេះមានភាពសាមញ្ញនិងងាយស្រួលក្នុងការប្រើប្រាស់បំផុតហើយវាក៏មានបំពាក់នៅមុខងារកែសម្រួល Setting នៅស្វ័យប្រវត្តិដែរនិងមុខងារជួយបង្កើនគុណភាពរូបភាពហើយជួយបង្កើនពណ៌ពន្លឺនិងកម្រិត ហើយវាត្រូវបានដាក់ឲ្យទាញយកទៅឥតកាត់ខ្លាញ់នៅក្នុងApp Store អញ្ចឹងបើអ្នកទាំងអស់គ្នាចង់ទទួលបានបទពិសោធន៍ប្លែកៗទាក់ទងទៅនឹងការថតរូបលើ iPhone អ្នកអាចសាកល្បងប្រើជាមួយកម្មវិធី Microsoft Peak នេះបានសម្រាប់ព័ត៌មានអាប់ដេតចុងក្រោយក្នុងថ្ងៃនេះគឺទាក់ទងទៅនឹង Smartphone Series ថ្មីមួយរបស់ប្រទេសចិនដែលវាមានលក្ខណៈសម្បត្តិគួរឲ្យចាប់អារម្មណ៍មែនទែនដោយវាអាចដើរបានពីប្រព័ន្ធប្រតិបត្តិការឯណោះ ទាំង Android និង Windows 10 Full Version ហើយមិនតែប៉ុណ្ណោះវាថែមទាំងមានផ្នែកសម្រាប់បាញ់ប្រតិចិត្រទៀតផង Smartphone នោះមានឈ្មោះថា Holophone ហើយវាត្រូវបានបង្កើតឡើងដោយក្រុមហ៊ុនរបស់ប្រទេសចិនមួយដែលមានឈ្មោះថា Acumen ហើយទូរស័ព្ទនេះមិនទាន់បញ្ចេញរូបជាផ្លូវការនៅឡើយទេប៉ុន្តែក្រុមហ៊ុនរបស់ប្រទេសចិនមួយនេះបានបង្ហាញនូវលក្ខណៈសម្បត្តិដ៏គួរឲ្យចាប់អារម្មណ៍មួយចំនួនរបស់វាដោយវានឹងមានទំហំអេក្រង់ 7 inch អាចបង្ហាញរូបភាពបានដល់កម្រិត Full HD ហើយវាប្រើប្រាស់បន្ទះឈីបរបស់ Intel Proprietary មានអង្គផ្ទុកទិន្នន័យ 128G កាមេរ៉ាក្រោយ 13 megapixel RAM 4G និងមានថាមពលថ្ម 2910 mAh ហើយអ្វីដែលពិសេសនោះវាមានផ្នែកបច្ចេកទេសទំហំ 35 lumen ដែលអាចបញ្ចាំងរូបភាពបានដល់ទៅ 100 inch ឬ 2.54 ម៉ែត្រ ហើយទូរស័ព្ទមួយនេះនឹងមានលក់នៅក្នុងប្រទេសចិនមុនគេដែលវាមានតម្លៃចាប់ពី $750 ដល់ $950 អាស្រ័យទៅលើអាក្សេសរីដែលភ្ជាប់មកជាមួយវាហើយយើងក៏មិនទាន់ដឹងដែរថាវាអាចនឹងមានវត្តមានលក់នៅក្នុងប្រទេសកម្ពុជាយើងឬក៏អត់ទេ អរគុណអ្នកទាំងអស់គ្នាសម្រាប់ការទស្សនាហើយកុំភ្លេចឆែកលីងដែលខ្ញុំបានដាក់នៅខាងក្រោមវីដេអូនេះផងហើយកុំភ្លេចចុច Like និង Subscribe YouTube Channel របស់Cambodia Report ផងដើម្បីទទួលបានវីដេអូថ្មីៗជាបន្តទៀតជួបជាមួយនាងខ្ញុំនៅវីដេអូក្រោយទៀត